girl really means to live life golden. Yeah, we're golden, baby girl, we're golden. They're about to see it shine. Yo, what's up អ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ខ្ញុំបាទដូចប្រូនឹងនេះគឺយើងនឹងមកដាក់មុខកីឡាករដែលខ្ញុំបានធ្វើហើយទុំធ្វើហើយមិនធ្វើហើយទុំធ្វើហើយនឹងហើយអូខេអញ្ចឹងគឺយើងទៅដាក់មុខកីឡាករទាំងអស់គ្នាហើយប្រហែលជាអ្នកទាំងអស់គ្នាដឹងហើយព្រោះថាខ្ញុំបានផុសរូបភាពរូបកីឡាកររូបអីនៅក្នុង profile Facebook របស់ខ្ញុំរួចរាល់ហើយចឹងបងប្អូនអូខេដឹងថាមុខហើយចឹងគឺចាំយើងទៅមើលមុខនៅពេលក្រោយចាំដល់ទៅមុនដំបូងគឺយើងធ្វើការតម្លើងវាសិនចឹងគឺខ្ញុំនឹងដាក់ឲ្យអ្នកអរគុណដោនឡូតនៅខាងក្រោមវីដេអូនេះនៅក្នុង description នេះបៃ7ឡើងវី 3.2 ហ្នឹងហ្នឹងហើយហើយយើងធ្វើការ extract វាមកយេ extract វាមកចេញចឹងអូចេញចូលក្នុងនេះមិនស្អាតទៀតគេចប់យើងលុបអានេះចោលមកទៅហ្នឹងហើយពេលដែលយើង extract មកគឺវានឹងចេញចឹងខ្ញុំលុបអានេះចោលសិន extract មកសារទៀតហ្នឹងហើយចឹងពេលអ្នកអរគុណ extract មកវានឹងចេញចឹងយើងចូល2តង់ចឹងមកនេះហើយយើងអូខេមិនដងអ្នកអរគុណត្រូវការ copy នៅ CSV file នេះ copy វាមកបន្តមកយើងដាក់ទៅក្នុង page ខ្មែររបស់យើងអានេះចូល right click ឲ្យយើងចុច open file location មកចេញមកហ្នឹងហើយដល់យើងផៃវាក្នុងមកអូខេចេញមកហើយបន្តមកគឺយើង copy នៅ edit file អូចេញហួសដល់ណាដល់នេះនេះ option file copy option file មកចូល document ឲ្យ economy pro តោះមកគឺចូល sell មកជប់ពុបនៅនឹងមកគឺអ្នកអរគុណលេងបានតែប៉ុណ្្នេះយេតែប៉ុណ្្នឹងទេហើយតោះមក DP file generator ចឹងគឺបើសិនជាអ្នកអរគុណអត់ទាន់បានតម្លើងផាច់នេះមុនដំបូងគេបងអស់អត់ដែលបានតម្លើងហើយអ្នកអរគុណចូលមកគឺតម្លើងតែម្ដងគឺតម្លើងអាមុខកលាករតែម្ដងគឺវាចំយូរទេអូខេអញ្ចឹងយើងមិនបាច់បើកអាហ្នឹងទេព្រោះថាហ្នឹងវាហ្នឹងហើយបើសិនជាអូខេបើកអត់ចេញទេយើងបើក extra ថ្មីទៀតវា error ព្រោះថាយើងបើសិនជាយើងទុក folder នៅក្នុងហ្នឹងវា error ព្រោះនេះអូខេយកមកខាងក្រៅចាយកមកអញ្ចឹងមកនេះអ្នកអូខេបើកបានទេតែប៉ុណ្្នឹងបើកបានហើយហ្នឹងហើយបើសិនជាជួបបញ្ហា error អញ្ចឹងណាហ្នឹងហើយបន្តមកចូលមកមិនត្បូងគឺវាអញ្ចឹងហើយគឺយើងចូលទៅកាន់generate របស់យើងចំកែរបស់ខ្ញុំនៅណាចេះពេលរបស់ខ្ញុំវាច្រើនពេកអញ្ចឹងចង់វល់មិនទេហ្នឹងហើយបន្តមកឈូសអា DP file ពីក្រោមទៀតមកឈូសម្តងទៀតចូលម្សាទៀតមកអូ what the fuck នេះនឹងឲ្យចូលមកវានឹងចេញអញ្ចឹងយើងឈូន node DLC ឲ្យ uncheck all តែម្ដង uncheck all ហើយអ្នកអរគុណត្រូវការ generate តាមខ្ញុំបើសិនជាអ្នកអរគុណមានផាច់អញ្ចឹងគឺតើយើង generate តាមខ្ញុំបានអត់ error នឹងឲ្យ keep
ជប់ដាក់នេះសិន face kit face star x adb of rise score ហើយបន្តមកគឺអានេះគឺជា add on នៅខាងក្រៅទេហ្នឹងហើយយើងដាក់ stadium stay អីហ្នឹងមកនេះនឹងមកនឹងប៉ុណ្ណឹងផ្សេងមកអានេះបើសិនជាអ្នកខ្ញុំអត់មានមិនបាច់ប្រយមទេយើងដាក់តែអានេះមួយក៏បានដែរក៏លេងបានដែរហើយយើង complete patch របស់យើងផង dark school ហើយ west from នេះនឹងហើយ complete ដាក់នឹងផងហើយទៀតតមកអានេះអាចារ្យវឌ្ឍនាការនឹងមិនដាក់ទេព្រោះថាវាមានក្នុងស្រាប់ហើយហើយនឹងហើយខោអាវតមកមានអត់ដាក់នេះបច្ច័យទាំងអស់ហ្មងអត់តែមាននៅក្នុងហ្នឹងហើយបន្តមកគឺជាតមកយើងដាក់ Cambodia Face 3Witch Pro នៅខាងក្រោមហ្នឹងមកនេះធ្វើយើងធ្វើយ៉ាងម៉េចក៏ដោយឲ្យដាក់ឲ្យតែដាក់នៅខាងក្រោមគេហ្នឹងគឺជាធម្មតាកូដរបស់យើងនៅពេលដែលវាកូដរបស់ហ្គេមហ្នឹងនៅពេលដែលវារីតគឺវារីតនៅខាងលើមុនដំបូងខាងលើគេមកអស់បើសិនជាវាជួបកន្លែងណាដែល True គឺវានឹងចាប់យក file ហ្នឹងបើសិនជាมันตรูទេវា fall វានឹង return ទៅកាន់ game របស់ game មកអញ្ចឹងវានឹងចាប់រហូតដល់ក្រោមនេះរហូតដល់ក្រោមវានឹងជួប file របស់យើងគឺវានឹងចាប់យក file យើងដាក់នៅក្នុង game របស់វាតែម្ដងអញ្ចឹងគឺនឹងឲ្យខ្ញុំសង្ឃឹមអ្នកឲ្យយល់គឺយើងបើសិនជាអ្នកឲ្យដាក់នៅខាងក្រោមគឺវានឹងចាប់អាខាងក្រោមមានអាខាងក្រោមគឺថ្មីគឺជា file ថ្មីហ្មងយ៉ាអញ្ចឹងគឺយើង generate វាតែប៉ុណ្្នឹងគឺយើងលេងបានហើយយើងចូលបើក game របស់យើងmemory ទូសំបញ្ញុំរៀងចិត្ត full ទៀតហើយខ្ញុំអត់មាន webcam បើកុំមិនខ្ញុំថត webcam នៅក្នុង laptop របស់ខ្ញុំតែឥឡូវខ្ញុំប្រើ desktop វិញអញ្ចឹងហើយគឺខ្ញុំថតនៅក្នុងទូរស័ព្ទហើយទូរស័ព្ទ memory តែ man g ហ្នឹងបើបន្តិច full ពិបាកមែនតើយកឥឡូវអ្នកអស់ចាំអត់មើលមុខកលាករទាំងអស់គ្នាខ្ញុំថតខ្ញុំវីដេអូនេះគឺខ្ញុំថតបានតិចនាទីទេព្រោះថាចិត្តពេញមេមរីទូរស័ព្ទរបស់ខ្ញុំវ៉ោអ៊ីឌីត player ចាំអត់ទាំងអស់គ្នាថាតើវាដូចប៉ុណ្ណាចូលចេញមកហើយកែវសុកសេឡាគឺខ្ញុំធ្វើបានមុខកែវសុកសេឡាណប់តូឡាមេនស្ទីរ៉តសុកសវ័នហ្នឹងហើយសុកសវ័ន3 bin 3 chanta bin ច័ន្ទវឌ្ឍនាការប្រាក់មនីអដាមកែវសុកផេងស៊ូយ៉ាទីរស់សំអឿនហើយមានមិត្តភក្តិច្រើនដែលខមមិននៅលើរូបភាពហ្នឹងថាមុខរូបសម្បឿនគឺដូចហើយខ្ញុំមានអារម្មណ៍ថាដូចម្យ៉ាងដែរតាហ្នឹងហើយហើយសុយវិសាច្រឹងបុរនសុសនានេះខ្ញុំធ្វើបាន3មុខហ្នឹងអេ3មុខណា4មុខហ្នឹងហើយ4មុខខូនបរវីនៃសិទ្ធិរតអូនេះសិរតអ៊ំស្រីរតហ្នឹងហើយអ៊ំស្រីរតខ្ញុំនឹងកែទៀតបើថាមុខបើគាត់
មើលទៅដូចបែកស្លុយមែនទេហ្នឹងហើយខ្ញុំធ្វើបាន4មុខមានដូចជាសុះសុវណ្ណារស់សំអឿនរស់សំអឿនហើយសុកសវណ្ណសុកសវណ្ណហើយកែវសុកសិលាអញ្ចឹងគឺយើងចាប់ដើមទៅលេងហ្គេមទាំងអស់គ្នាចឹងគឺខ្ញុំចាប់ដើមបងប្អូនគ្នាមកអូខេឥឡូវខ្ញុំនឹងធ្វើការដាក់កលាកោណាដែលយើងទៅបង្កើតបានថ្មីថ្មីប៉ះក្រុមណាចេះអូខេយើងប៉ះខេមរាដូចគ្នាហ្មងទៅដើម្បីឲ្យពេលដែល start ក្បាលមុនបងមកគឺវាស្រួលមើលយោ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 អូខេអញ្ចឹងគឺខ្ញុំនឹងដាក់ខ្ញុំដាក់រស់សំអឿនចូលយេហ្នឹងហើយប៉ុណ្ណឹងគឺម៉ែអែមហើយកែវសុកសេឡាឯណាហ្នឹងអូខេតើយើង start របស់គ្នាខ្ញុំបញ្ជាក់ដល់អ្នកថាខ្ញុំចូលហ្នឹងគឺខ្ញុំលេងតេស្តទេគឺខ្ញុំអត់បានលេងផ្ទាល់ដល់អត់បានលេងផ្ទាល់ចប់ទេ Stadio Urbano Caldera here in the Villa Belmiro neighborhood of Santos I'm Peter Drury and this is Jim Begley Well I can tell you I'm truly delighted to join you Peter and thank you very much for that រសួរណាA moment for pride and reflection as players and supporters stand for the national anthem. Playing chit dai da sai jeung at mean playing chit chang vi at at chanh oi. Ni mok sok sawan. Ai team krom mo jeung keu chang porot. Da sa Thari Chantha Ben ko at ban chou leing.ចឹងគឺយើងដាក់ច្រឹងពរត់ធ្វើជាកាប់តែនមកទៅអូខេមានអារម្មណ៍រយូរមែនតើ four sides rise for the national anthems ឥឡូវយើងទៅអត់មើលមុខរស់សំអឿនមុខសុកសវណ្ណទាំងអស់គ្នានេះសួរសួរណានេះរស់សំអឿនអ្នកនរគ្នាមើលរស់សំអឿនអូខេសុកសវណ្ណโอเคจังคือยังสกิปยอมมาเลย So we're up and running Looks like a good ball through Oh up to meet it and the ball's come out Oh จอมาให้จันมตนาการright from the first whistle they've played with an energy that makes them good value for that early goalHe was really quick to react to the initial save and he has his reward. Oh, look, there's only one player who merits all the praise for that. Not only did he finish it, but his instincts for being where he was absolutely top notch. Yeah. Oh, tại mình vốn tại ở chỗ đấy, mình tôi mới mà thay mà mặt trời.
Deadlock broken. It's 1-0. Well, just listen to the reaction. I think you can hear the approval from the support all around the stadium. យើងទៅមើលមុខរស់សំអឿនដូចមែនតើអញ្ចឹងអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូនេះហើយសង្ឃឹមនឹងជួបអ្នកនរគ្នានៅវីដេអូក្រោយទៀតអូខេកុំភ្លេចចុច Subscribe ផងបាយបាយ